អស់លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ក្នុងព្រះម្ចាស់យេស៊ូវគ្រីស្ទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញសិក្ខាកាមបើកព្រះគម្ពីរកិច្ចការជំពូក15ខ1ដល់ខ13ដែលលោកគ្រូកងវិលគង់ផុនឆុនបកស្រាយដូចតទៅមកទល់ពេលនេះដំណើរបេសកកម្មលើកទី1ដែលសាវកពលនិងលោកបាណាបាសបានធ្វើរួមគ្នាបានចប់សពគ្រប់ហើយរីឯក្រុមជំនុំដែលបានកើតឡើងនៅក្នុងស្រុកកាឡាទីសុទ្ធសឹងតែជាសះដតីទាំងអស់ពេលដែលពួកជំនុំកំពុងរីកចម្រើនបញ្ហាគូលតិក៏មានការចម្រូងចម្រាសដែរសាហេប្រឺដែលបែរមកជឿព្រះយេស៊ូវច្រើនតែជាពួកផារីស៊ីបន្ទាប់ពីជឿដល់ព្រះអម្ចាស់យេស៊ូវហើយអ្នកទាំងនោះនៅតែប្រកាន់ខ្ជាប់នៅក្រឹត្យវិន័យរបស់លោកម៉ូសេមិនតែប៉ុណ្ណោះគេហ៊ានទាំងសន្និដ្ឋានថាសាសដតីដែលជឿព្រះអម្ចាស់យេស៊ូវត្រូវធ្វើតាមក្រឹត្យវិន័យរបស់លោកម៉ូសេដូចគេដែរលើសពីនេះទៅទៀតគ្រីស្ទបរិស័ទដែលមានដើមកំណើតជាសាសហេប្រឺមិនជឿថាសាសដតីអាចរួចពីបាបទាល់តែត្រូវកាត់ស្បែកដោយខ្លួនបញ្ហាទំនាស់គូលតិបានលេចលឺទៅដល់ទីក្រុងយេរូសាឡឹមពួកសាវកត្រូវដោះស្រាយវិបត្តិនេះដោយខានមិនបានពួកសាវកនិងអ្នកដឹកនាំក្រុមជំនុំក្នុងសតវត្សទី1បានមកជួបជុំគ្នាដើម្បីបើកមហាសន្និបាតលើកដំបូងបង្អស់នៅទីក្រុងយេរូសាឡឹមនៅក្នុងប្រវត្តិសាស្ត្រនៃក្រុមជំនុំរបស់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ2000ឆ្នាំកន្លងទៅអ្នកដឹកនាំក្រុមជំនុំតែងតែជួបជុំគ្នាដើម្បីដោះស្រាយបញ្ហាពេលគេជួបប្រទះនឹងវិបត្តិផ្សេងផ្សេងការប្រជុំនេះគេហៅថាជាមហាសន្និបាតគ្រូកងវិលរៀងរាល់ពេលធ្វើមហាសន្និបាតម្ដងម្ដងពួកអ្នកដឹកនាំគ្រីស្ទបរិស័ទតែងតែធ្វើពង្រៀងសក្តីតាក់ទងជាមួយនឹងគោលលទ្ធិដែលក្រុមជំនុំកំពុងតែប្រជុំមុខដោះស្រាយលុះគេធ្វើសក្តីពង្រៀងរួចហើយគេក៏នាំគ្នាប្រកាសជាផ្លូវការនៅពេលដែលគេបិទមហាសន្និបាតមហាសន្និបាតទាំងឡាយដែលកើតឡើងនៅក្នុងប្រវត្តិសាស្ត្រមានមហាសន្និបាតដោះស្រាយបញ្ហាព្រះគម្ពីរដែលត្រូវយកមកចងក្រងដូចជាគម្ពីរដែលយើងមានសពថ្ងៃនេះមហាសន្និបាតមួយទៀតដែលអ្នកដឹកនាំក្រុមជំនុំបានប្រជុំពិភាក្សាគ្នាដែរគឺជាមហាសន្និបាតពិភាក្សាអំពីគោលលទ្ធិស្ដីអំពីភាពជាព្រះដ៏ពិតនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងមហាសន្និបាតនោះក្រោយពីបានពិភាក្សាព្រមទាំងសិក្សាស្រាវជ្រាវយ៉ាងល្អិតល្អន់នៅក្នុងព្រះគម្ពីរអ្នកចាស់ទុំសម្រេចថាព្រះយេស៊ូវគឺជាព្រះជាម្ចាស់និងជាមនុស្សលោកផងដែរមហាសន្និបាតរបស់អ្នកដឹកនាំគ្រីស្ទបរិស័ទតែងតែធ្វើឡើងនៅពេលដែលក្រុមជំនុំជួបប្រទះជាមួយនឹងវិបត្តិគោលលទ្ធិនិងវិបត្តិការអនុវត្តគោលជំនឿរបស់ខ្លួនសពថ្ងៃយើងត្រូវការមហាសន្និបាតដែរប៉ុន្តែមហាសន្និបាតសពថ្ងៃនេះមិនសូវនិយាយគ្នាត្រូវពីព្រោះអ្នកដឹកនាំគ្រីស្ទបរិស័ទភាគច្រើនមិនមានទំនាក់ទំនងផ្ទាល់ជាមួយនឹងព្រះអម្ចាស់យេស៊ូវគ្រីស្ទឲ្យបានពិតប្រាកដទេដំណើរតមថងស្ដីអំពីទំនាក់ទំនងជាមួយនឹងព្រះអម្ចាស់យេស៊ូវនេះហើយដែលញ៉ាំងឲ្យអ្នកដឹកនាំក្រុមជំនុំគ្រីស្ទបរិស័ទតែងតែមានការខ្វែងមតិគ្នានៅពេលប្រជុំម្ដងម្ដងព្រះអម្ចាស់យេស៊ូវត្រូវតែជាបេះដូងរបស់ពួកជំនុំបើពួកជំនុំមិនមានព្រះយេស៊ូវគង់ជាមួយនឹងអ្នកដឹកនាំពួកជំនុំនោះមិនជាប់ជាមួយនឹងព្រះអម្ចាស់យេស៊ូវទេទ
ំនាក់ទំនងរវាងព្រះយេស៊ូវជាមួយនឹងអ្នកជឿព្រះអង្គរាប់ថាជាការសំខាន់បំផុតនៅក្នុងជីវិតរបស់មនុស្សរៀងរាល់រូបនៅពេលដែលទំនាក់ទំនងរវាងព្រះអម្ចាស់យេស៊ូវជាមួយនឹងអ្នកជឿមានការប្រេះឆាអ្នកដឹកនាំមិនអាចយកបញ្ហាដែលក្រុមជំនុំប្រជុំមុខប្រចាំថ្ងៃមកដោះស្រាយតាមផ្លូវរបស់ព្រះអង្គបានទេនៅក្នុងលោកនេះមានមនុស្សច្រើនណាស់ដែលអះអាងថាខ្លួនជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវតែទំនាក់ទំនងរវាងគេផ្ទាល់ខ្លួនជាមួយនឹងព្រះយេស៊ូវមានលក្ខណៈឆ្ងាយដូចទិសខាងកើតពីទិសខាងលិចខ្លះកណ្ដៀតគម្ពីរយ៉ាងធំរហូតដល់ចង់ជ្រុះស្មាម្ខាងខ្លះទៅថ្វាយបង្គំព្រះអង្គជាទៀងទាត់ខ្លះក៏រៀនថ្នាក់ថ្ងៃអាទិត្យខ្លះច្រៀងចម្រៀងសរសើរព្រះអង្គដូចទឹកជ្រោះធ្លាក់ប៉ុន្តែពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍គេរស់នៅក្នុងជីវិតមួយដែលមិនខុសពីអ្នកជឿឡើយខ្លះថាគេជឿព្រះអង្គតែថ្ងៃចូលព្រះវិហារទេគ្រីស្ទបរិស័ទអើយព្រះអម្ចាស់យេស៊ូវត្រូវតែជាអង្គដែលប្រថាប់នៅក្នុងស្នូលខ្សែជីវិតរបស់លោកអ្នកយើងត្រូវគិតមមីរៀងរាល់ពេលពីវត្តមានរបស់ទ្រង់ដែលគង់ជាមួយនឹងយើងរាល់វេលាដែលព្រះអាទិត្យហៀបនឹងអាស្ដងគុតសូមកុំឲ្យមានមនុស្សណាម្នាក់ហ៊ាននិយាយថាខ្លួនមិនត្រូវការព្រះអម្ចាស់យេស៊ូវនោះឡើយព្រះអម្ចាស់យេស៊ូវត្រូវតែជាអង្គដែលគ្រប់គ្រងការរស់នៅរបស់យើងរៀងរាល់ដង្ហើមចេញចូលព្រមទាំងគ្រប់គ្រងរាល់ពេលដែលមានបញ្ហាតានតឹងនិងការថប់បារម្ភនានាផងឥឡូវសូមយើងពិនិត្យពិច័យឲ្យបានល្អិតល្អន់អំពីមហាសន្និបាតលើកទី1នាទីក្រុងយេរូសាឡឹមអ្នកដឹកនាំគ្រីស្ទបរិស័ទមួយក្រុមបានមកជួបជុំគ្នានៅទីនោះហើយមូលហេតុដែលគ្រូកងវិលនិងអ្នកដឹកនាំក្រុមជំនុំព្រមទាំងពួកសាវកមកប្រជុំគ្នាគឺជាបញ្ហាតាក់ទងជាមួយនឹងក្រឹតវិន័យហើយនឹងប្រគុណឥឡូវសូមមើលអំពីបញ្ហាគោលលទ្ធិតាក់ទងនឹងការកាត់ស្បែកគម្ពីរកិច្ចការជំពូក15ខ1មានមនុស្សខ្លះចុះពីស្រុកយូដាមកបង្រៀនដល់ពួកជំនុំថាបើមិនបានកាត់ស្បែកតាមទម្លាប់របស់លោកម៉ូសេនោះពុំអាចនឹងបានសង្គ្រោះឡើយបញ្ហាគោលលទ្ធិដែលធំជាងគេបង្អស់គឺថាបើគ្រាន់តែធ្វើកិច្ចការនានាតាក់ទងជាមួយនឹងការកាន់សាសនាតើបានរួចពីបាបដែរឬទេឥឡូវសូមយើងពិចារណាឲ្យបានស៊ីជម្រៅបន្តិចអំពីបញ្ហាដែលពួកជំនុំសម័យដើមបានជួបប្រទះកិច្ចការជំពូក15ខ2ដូច្នេះកាលប៉ូលនិងបាណាបាសបានជជែកនឹងគេហើយមានសេចក្តីដេញដោលគ្នាជាខ្លាំងរួចហើយនោះពួកជំនុំបានតម្រូវឲ្យប៉ូលនិងបាណាបាសព្រមទាំងអ្នកខ្លះទៀតក្នុងពួកគេឡើងទៅឯពួកសាវកនិងពួកចាស់ទុំនៅក្រុងយេរូសាឡិមដើម្បីនឹងសួរបញ្ជាក់ពីដំណើរនោះបណ្ឌិតលូកាកត់ត្រាការជជែកវែកញែករកខុសត្រូវពេលនោះថាមានសេចក្តីដេញដោលគ្នាជាខ្លាំងការដេញដោលគ្នាស្តីអំពីការកាត់ស្បែកមានលក្ខណៈចម្រូងចម្រាស់ជាទីបំផុតបើយើងចង់ដឹងអំពីដំណើរនេះឲ្យបានពិតប្រាកដសូមអានសម្បុតដែលសាវកពលសរសេរទៅកាន់ពួកជំនុំនៅទីក្រុងកាឡាទីនោះយើងនឹងឃើញថាកម្ដៅនៃការជជែកដេញដោលគ្នានោះមានលក្ខណៈតានតឹងបែបណានៅក្នុងគម្ពីរសញ្ញាថ្មីពាក្យថាដំណឹងល្អមានខ្លឹមសារ2យ៉ាង1គឺជាស្នូលនៃដំណឹងល្អហើយ1ទៀតគឺជាការអនុវត្តដំណឹងល្អតើអ្វីទៅគឺជាស្នូលនៃដំណឹងល្អសាវកពលបានជម្រាបអំពីស្នូលនៃដំណឹងល្អនៅក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក15សេចក្តីដែលសាវកពលរៀបរាប់ថាជាដំណឹងល្អគឺទី1ព្រះគ្រីស្ទសុគតជំនួសមនុស្សមានបាបទី2ព្រះគ្រីស្ទត្រូវគេយកទៅបញ្ចុះនៅក្នុងភ្នោចំនួន3ថ្ងៃ
ហើយទី3គឺព្រះអម្ចាស់យេស៊ូវគ្រីស្ទរស់ឡើងវិញសេចក្តីនេះមានបរិយាយយ៉ាងលម្អិតថាបងប្អូនអើយខ្ញុំចង់ប្រាប់ឲ្យអ្នករាល់គ្នាដឹងពីដំណឹងល្អដែលខ្ញុំបានផ្សាយរួចមកហើយជាដំណឹងដែលអ្នករាល់គ្នាបានទទួលក៏ឈរជាប់ក្នុងនោះផងអ្នករាល់គ្នាកំពុងតែបានសង្គ្រោះដោយសារដំណឹងល្អនោះផងគឺបើសិនជាការខ្ជាប់តាមព្រះបន្ទូលដែលខ្ញុំបានថ្លែងប្រាប់មកលើកតែអ្នករាល់គ្នាបានជឿដោយឥតបើគិតត្បិតមុនដំបូងខ្ញុំបានប្រាប់មកអ្នករាល់គ្នាតាមសេចក្តីដែលខ្ញុំបានទទួលដែរគឺថាព្រះគ្រីស្ទបានសុគតដោយព្រោះបាបរបស់យើងរាល់គ្នាតាមបទគម្ពីរហើយថាទ្រង់ត្រូវគេបញ្ចុះក្នុងភ្នោរួចដល់ថ្ងៃទី3នោះទ្រង់មានប្រជញ្ញៈរស់ឡើងវិញក៏តាមបទគម្ពីរ1កូរិនថូសជំពូក15ខ1ដល់ខ4មិនតែប៉ុណ្ណោះលោកបញ្ជាក់អំពីស្នូលនៃដំណឹងល្អតាក់ទងនឹងអង្គព្រះយេស៊ូវគ្រីស្ទលោកបញ្ជាក់បន្ថែមនៅក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក15ខ17ថាហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញមែននោះសេចក្តីជំនឿរបស់អ្នករាល់គ្នាក៏ជាអត់អំពើអ្នករាល់គ្នានៅក្នុងអំពើបាបនៅឡើយរីឯក្នុងខ20សាវកពលបញ្ជាក់បន្ថែមថាតែឥឡូវនេះព្រះគ្រីស្ទទ្រង់មានប្រជញ្ញៈរស់ពីស្លាប់ឡើងវិញជាពិតជាផលដំបូងពីពួកអ្នកដែលបានដេកលក់ទៅហើយស្នូលនៃដំណឹងល្អគឺព្រះគ្រីស្ទទ្រង់សុគតជំនួសមនុស្សមានបាបគេយកព្រះអង្គទៅបញ្ចុះក្នុងភ្នោ3ថ្ងៃរួចហើយទ្រង់រស់ឡើងវិញឯខ្លឹមសារទី2គឺជាការអនុវត្តដំណឹងល្អដំណឹងល្អមិនមែនគ្រាន់តែស្ដាប់ឮហើយយកមកដាក់នៅក្នុងចិត្តរាប់ថាស្គាល់ដំណឹងល្អរបស់ព្រះយេស៊ូវបានដែរនោះទេអ្នកដែលជឿលើដំណឹងល្អត្រូវយកដំណឹងល្អមកអនុវត្តនៅក្នុងជីវិតផ្ទាល់ខ្លួនរៀងរាល់ថ្ងៃថែមទៀតផងដូច្នេះបញ្ហាចម្រូងចម្រាសរឿងគូលធិញ៉ាំងឲ្យពួកសាវកក៏ហៅអ្នកដឹកនាំគ្រីស្ទបរិស័ទមកធ្វើមហាសន្និបាតលើកទី1ដើម្បីដោះស្រាយនៅការអនុវត្តដំណឹងល្អសាវកពលបញ្ជាក់អំពីការចាំបាច់ដែលគ្រីស្ទបរិស័ទត្រូវអនុវត្តដំណឹងល្អនៅក្នុងគម្ពីរកាឡាទីថាប៉ុន្តែគម្ពីរបានបង្ខំគ្រប់ទាំងអស់ក្នុងអំពើបាបដើម្បីសេចក្តីដែលទ្រង់សន្យាបានប្រទានមកដល់ពួកអ្នកជឿវិញដោយសារសេចក្តីជំនឿដល់ព្រះយេស៊ូវគ្រីស្ទគម្ពីរកាឡាទីជំពូក3ខ22តើបុគ្គលម្នាក់ត្រូវធ្វើបែបណាដើម្បីទទួលសេចក្តីសង្គ្រោះពីព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទបុគ្គលម្នាក់មិនចាំបាច់ធ្វើអ្វីទេគឺគ្រាន់តែជឿដល់ស្នូលនៃដំណឹងល្អរួចហើយជាផលផ្លែនៃជំនឿយកដំណឹងល្អមកអនុវត្តនៅក្នុងជីវិតរបស់យើងក្នុងការរស់នៅប្រចាំថ្ងៃគម្ពីរកាឡាទីជំពូក2ខ15ដល់ខ16បញ្ជាក់អំពីដំណើរនេះថាឯយើងដែលជាសាសយូដាពីកំណើតហើយមិនមែនជាអ្នកដែលមានបាបក្នុងសាសដតីយើងដឹងថាមនុស្សមិនបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយគឺដោយមានសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទវិញហេតុនោះបានជាយើងជឿដល់ព្រះគ្រីស្ទយេស៊ូវដើម្បីឲ្យបានរាប់ជាសុចរិតដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទនោះមិនមែនដោយប្រព្រឹត្តតាមក្រឹតវិន័យទេពីព្រោះគ្មានមនុស្សណាបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យឡើយដំណឹងល្អនៅក្នុងគម្ពីរសញ្ញាថ្មីមានខ្លឹមសារពីរប្រភេទមួយគឺជាស្នូលនៃដំណឹងល្អហើយមួយទៀតគឺការអនុវត្តដំណឹងល្អនៅក្នុងជីវិតរបស់យើងអ្នកកាន់សាសនាយូដាសម័យដើមមិនហ៊ានប្រកែកប៉ុណ្ណឹងពីគោលលទ្ធិនៃអង្គព្រះយេស៊ូវគ្រីស្ទដោយពួកអ្នកដែលកាន់គោលលទ្ធិគម្ពីរបែបសេរីនិយមសពថ្ងៃនេះទេអ្នកប្រកាន់គោលលទ្ធិបែបសេរីនិយមសពថ្ងៃ
មិនជឿឬស្នូលនៃដំណឹងល្អទេពូលគឺគេបដិសេធថាព្រះយេស៊ូវមិនបានរស់ឡើងវិញឡើយអ្នកខ្លះហ៊ានរហូតទៅដល់និយាយថារឿងព្រះយេស៊ូវរស់ឡើងវិញគ្រាន់តែជារឿងល្បើកប៉ុណ្ណោះត្បិតព្រះយេស៊ូវមិនដែលសុគតក៏មិនដែលរស់ឡើងវិញដែរចំណែកអ្នកប្រកាន់គោលលទ្ធិគម្ពីរបែបសេរីនិយមខ្លះមិនហ៊ានបដិសេធហេតុការណ៍ប្រវត្តិសាស្ត្រទេគឺគ្រាន់តែហ៊ានថាព្រះយេស៊ូវមិនមែនសុគតជំនួសអំពើបាបរបស់មនុស្សណាឡើយនៅក្នុងសតវត្សទី1ពួកយូដាមិនហ៊ាននិយាយថាព្រះម្ចាស់យេស៊ូវមិនបានរស់ពីសុគតឡើងវិញទេអ្នកទាំងនោះដឹងថាមានសាក្សីច្រើនណាស់ដែលបានឃើញអង្គព្រះយេស៊ូវរស់ឡើងវិញជាប្រកាសសាវកពលបញ្ជាក់ថាមានមនុស្ស500នាក់បានឃើញព្រះយេស៊ូវរស់ពីសុគតឡើងវិញក្នុងពេលតែមួយបើរឿងក្តីក្តាំណាមានសាក្សីដល់តែ500នាក់រឿងក្តីនោះពិតជាឈ្នះក្នុងច្បាប់តុលាការជាមិនខានសាវករបស់ព្រះម្ចាស់យេស៊ូវគឺជាសាក្សីដែលបញ្ជាក់ថាព្រះយេស៊ូវពិតជារស់ឡើងវិញមែនលោកទាំងនោះហ៊ានឈរធ្វើជាសាក្សីដើម្បីបញ្ជាក់ថាព្រះយេស៊ូវគ្រីស្ទពិតជារស់ឡើងវិញហើយព្រះអង្គរស់នៅក្នុងជីវិតរបស់លោកពួកអ្នកកាន់សាសនាសម័យដើមមិនហ៊ានបដិសេធស្នូលដំណឹងល្អដែលប្រកាន់ថាព្រះយេស៊ូវសុគតជំនួសអំពើបាបរបស់មនុស្សលោកទ្រង់ត្រូវគេយកទៅបញ្ចុះ3ថ្ងៃនៅក្នុងភ្នោរួចហើយទ្រង់រស់ពីសុគតឡើងវិញអ្នកកាន់សាសនាយូដាមិនហ៊ានបដិសេធថារឿងនោះមិនមែនជារឿងពិតនោះទេបញ្ហាចម្រូងចម្រាសតាក់ទងនឹងគោលលទ្ធិស្តីអំពីដំណឹងល្អមិនមែនស្ថិតនៅលើស្នូលនៃដំណឹងល្អទេគឺជាការអនុវត្តនៃដំណឹងល្អវិញតើលោកអ្នកយល់ថាព្រះយេស៊ូវសុគតនៅលើឈើឆ្កាងសម្រាប់នរណាព្រះយេស៊ូវសុគតនៅលើឈើឆ្កាងមិនមែនសម្រាប់អង្គទ្រង់ទេគឺព្រះអង្គសុគតនៅលើឈើឆ្កាងសម្រាប់លោកអ្នកបងប្អូនដែលជាមនុស្សមានបាបតើលោកអ្នកជឿថាព្រះរាជបុត្រានៃព្រះយាងមកសុគតនៅលើឈើឆ្កាងសមល្មមនឹងដោះអំពើបាបរបស់លោកអ្នកដែរឬទេតើលោកអ្នកចាំបាច់ត្រូវប្រព្រឹត្តតាមក្រឹត្យវិន័យរបស់លោកម៉ូសេដើម្បីឲ្យបានសង្គ្រោះឬសំណួរទាំងនេះគឺជាសំណួរដែលពួកសាវកកោះហៅអ្នកដឹកនាំមកធ្វើការប្រោយយោបល់គ្នានៅក្នុងមហាសន្និបាតលើកទី1នៅទីក្រុងយេរូសាឡិមឥឡូវសូមយើងត្រឡប់ទៅគម្ពីរកិច្ចការជំពូក15មើលព្រឹត្តិការណ៍ដែលសាវកពលនិងលោកបានាបាសធ្វើដំណើរទៅទីក្រុងយេរូសាឡិមដើម្បីចូលរួមមហាសន្និបាតលើកទី1របស់គ្រូកងវៀលគម្ពីរកិច្ចការជំពូក15ខ3ដល់ខ4ដូច្នេះពួកជំនុំក៏ចេញជូនដំណើរអ្នកទាំងនោះទៅរួចគេដើរកាត់ស្រុកភេនីសនិងស្រុកសាម៉ារីទាំងថ្លែងប្រាប់ពីរឿងដែលសាសដតីបានប្រែចិត្តជឿគេក៏នាំឲ្យពួកជំនុំទាំងអស់មានសេចក្តីអំណរជាខ្លាំងលុះដល់ក្រុងយេរូសាឡិមហើយនោះពួកជំនុំពួកសាវកនិងពួកចាស់ទុំក៏រាក់ទាក់ទទួលគេរួចគេថ្លែងប្រាប់ពីគ្រប់ការទាំងអស់ដែលព្រះបានធ្វើដោយសារខ្លួនសាវកប៉ុលនិងលោកបានាបាសធ្វើសេចក្តីរាយការណ៍ដល់ក្រុមជំនុំនៅទីក្រុងយេរូសាឡិមដោយលោកបានធ្វើនៅទីក្រុងអន្តយោខេតសេរីដែរលោកបានជម្រាបដល់អ្នកមុខអ្នកការជាអិសរាជនជាន់ខ្ពស់នៃព្រះវិហាររបស់ព្រះម្ចាស់យេស៊ូវដែលចូលរួមមហាសន្និបាតទី1នៅទីក្រុងយេរូសាឡិមថាសាសដតីបានប្រែចិត្តជឿគេក៏នាំឲ្យពួកជំនុំទាំងអស់មានសេចក្តីអំណរជាខ្លាំងគម្ពីរកិច្ចការជំពូក15ខ5នោះមានអ្នកខ្លះក្នុងពួកផារីស៊ីដែលជឿគេឈរឡើងនិយាយថាត្រូវតែកាត់ស្បែកឲ្យពួកសាសដតីនោះហើយបង្គាប់ឲ្យកាន់តាមក្រឹត្យវិន័យរបស់លោកម៉ូសេដែរគ្រូដតីទៀតដែលជាសាសយូដាចង់បន្ថែមសេចក្តីបង្រៀនខ្លះទៅលើដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូវបើលោកអ្នកបន្ថែមអ្វីទៅលើដំណឹងល្អរបស់ព្រះយេស៊ូវលោកអ្នកលែងមានដំណឹងល្អទៀតហើយគឺលោកអ្នកមានសាសនារបស់ព្រះអម្ចាស់យេស៊ូវវិញយើងមិនអាចកាន់សាសនាព្រះយេស៊ូវដើម្បីឲ្យបានមានទំនាក់ទំនងផ្ទាល់ជាមួយនឹងព្រះអង្គទេ
យើងមានទំនាក់ទំនងជាមួយនឹងព្រះអម្ចាស់យេស៊ូវផ្ទាល់ដោយសារជំនឿលើទ្រង់សុគតនឹងរស់ឡើងវិញបើយើងចង់ចូលទៅព្រះអម្ចាស់យេស៊ូវមានមធ្យោបាយតែមួយគត់គឺជឿដល់ទ្រង់យើងមិនអាចចូលទៅជិតព្រះអង្គដោយមធ្យោបាយផ្សេងទៀតពីព្រោះមធ្យោបាយនោះជាមធ្យោបាយតែមួយគត់ដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សគ្រប់រូបធ្វើយ៉ាងដូច្នោះព្រះអង្គបញ្ជាក់នៅក្នុងគម្ពីរយ៉ូហានជំពូក14ខ6ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយខ្លះសួរថាហេតុអ្វីបានជាព្រះយេស៊ូវចាំបាច់ធ្វើផ្លូវឲ្យតូចចង្អៀតយ៉ាងដូច្នេះរឿងនេះមិនមែនជារឿងយើងគួរសួរទេមនុស្សលោកត្រូវដើរតាមផ្លូវរបស់ព្រះដែលជាអ្នកសម្រេចព្រះជាម្ចាស់សម្រេចតាមវិធីរបស់ទ្រង់ហើយវិធីរបស់ទ្រង់គឺដើម្បីឲ្យមនុស្សលោកបានទៅរស់នៅឋានសួគ៌ត្រូវជឿដល់ព្រះរាជបុត្រារបស់ទ្រង់ដែលយាងមកសុគតនៅលើឈើឆ្កាងរួចហើយរស់ឡើងវិញធ្វើជាអង្គសង្គ្រោះសពថ្ងៃព្រះជាម្ចាស់កំពុងសួរដល់មនុស្សលោកថាយើងបានបញ្ជូនកូនរបស់យើងឲ្យមកសុគតជំនួសឯងតើឯងឆ្លើយតបដូចម្តេចចំពោះយើងព្រះអង្គមិនមែនទាមទារឲ្យមនុស្សចាំបាច់ត្រូវកាន់សាសនាព្រះយេស៊ូវដើម្បីបានឡើងឋានសួគ៌នោះទេហើយផ្លូវរបស់ព្រះវិញព្រះអង្គសួរដល់មនុស្សលោកថាយើងបញ្ជូនកូនរបស់យើងឲ្យមកសុគតជំនួសអ្នករាល់គ្នាតើអ្នករាល់គ្នាធ្វើដូចម្តេចចំពោះទ្រង់ចម្លើយដែលលោកអ្នកបងប្អូនឆ្លើយចំពោះព្រះជាម្ចាស់គឺជាចម្លើយដែលសម្រាប់វាសនាអនាគតរបស់លោកអ្នកនៅក្នុងគ្រាអនន្តកាលសំណួរទាំងនេះហើយដែលពួកសាវកក៏ហៅពួកអ្នកដឹកនាំគ្រីបរិស័ទមកជួបជុំគ្នាលើកដំបូងបងអស់នៅក្នុងមហាសន្និបាតដើម្បីដោះស្រាយឲ្យពួកជំនុំយកមកអនុវត្តគម្ពីរកិច្ចការជំពូក15ខ6ពួកសាវកនិងពួកចាស់ទុំក៏ប្រជុំគ្នាប្រឹក្សាពីដំណើរនោះឥឡូវសូមយើងមើលអំពីការសម្រេចចិត្តរបស់មហាសន្និបាតពួកសាវកនិងពួកចាស់ទុំនាំគ្នាពិភាក្សាអំពីបញ្ហាតាក់ទងជាមួយនឹងគោលលទ្ធិនៃការកាត់ស្បែកការដេញដោលគ្នានោះមានលក្ខណៈខ្លាំងក្លាណាស់លោកស៊ីម៉ូនពេត្រុសស្នើគំនិតនៃការសម្រេចចិត្តទៅដល់មហាសភាទាំងមូលឯសំណើនៃការសម្រេចចិត្តគឺមានចែងនៅក្នុងខដូចខាងក្រោមនេះគម្ពីរកិច្ចការជំពូក15ខ7លោកបានជជែកគ្នាជាយូរទៅនោះពេត្រុសក្រោកឡើងនិយាយថាបងប្អូនអើយអ្នករាល់គ្នាដឹងហើយថាកាលពីដើមព្រះបានរើសក្នុងពួកយើងរាល់គ្នាដើម្បីឲ្យពួកសាដតីបានឮព្រះបន្ទូលនៃដំណឹងល្អហើយឲ្យបានជឿដោយសារមាត់ខ្ញុំខ្ញុំជឿថាសាវកពេត្រុសចូលចិត្តនិយាយដូចគាត់និយាយពីមុនដែរបើសិនជាសាវកពេត្រុសមិននិយាយមិនមានរឿងកើតឡើងរហូតដល់នាំឲ្យមានសន្និបាតនៅក្រុងយេរូសាឡឹមទេឯសំណើរបស់សាវកពេត្រុសពឹងផ្អែកទៅលើកត្តាដែលព្រះជាម្ចាស់បានប្រើលោកដើម្បីនាំលោកកូនេលៀសដែលជាសាសដតីបានជឿដល់ព្រះអង្គរួចមកហើយសាវកពេត្រុសអាចធ្វើជាសាក្សីនៃការដែលលោកសម្រេចនៅក្នុងសំណើនោះលោកប្រាប់ដល់មហាសន្និបាតថានៅផ្ទះរបស់សាសដតីមួយរូបនោះលោកមិនបាននិយាយអំពីច្បាប់របស់លោកម៉ូសេទេលោកក៏មិនបាននិយាយអំពីរឿងដែលកាត់ស្បែកដែរប៉ុន្តែអ្នកស្ដាប់ដំណឹងល្អនៃព្រះយេស៊ូវបានរួចពីអំពើបាបមហាសន្និបាតនាំគ្នាស្ដាប់លោកស៊ីម៉ូនពីត្រុសពីព្រោះលោកកំពុងសម្រួចគំនិតដៅចំដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូវហើយលោកជាសាសយូដាម្នាក់ដែលមិនដែលទទួលទានអ្វីដែលមិនស្អាតទេប៉ុន្តែព្រះជាម្ចាស់បានបើកសម្ដែងឲ្យលោកឃើញនៅក្នុងទេពនិមិត្តបានជាលោកសម្រេចចិត្តចុះទៅឯផ្ទះរបស់សាសដតីម្នាក់ពេលដែលសាវកពីត្រុសសម្ដែងគំនិតរបស់លោកមហាសន្និបាតទាំងមូលនាំគ្នាស្ដាប់ដោយយកចិត្តទុកដាក់
សាវកពេត្រុសធ្វើទីបន្ទាល់ស្ដីអំពីសារដតីដែលបានលឺដំណឹងល្អតាមរយៈបបោមាត់លោកគេក៏ជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទតើសារដតីដែលជឿដល់ដំណឹងល្អរបស់ព្រះយេស៊ូពិតជារួចពីបាបមែនឬពិតប្រាកដណាស់ត្បិតមនុស្សគ្រប់រូបបានរួចពីបាបដោយសារប្រគុណរបស់ព្រះជាម្ចាស់ដែលយើងបានទទួលដោយជំនឿយើងមានសេរីភាពគ្រប់គ្រាន់តាក់ទងជាមួយនឹងការអនុវត្តជំនឿរបស់យើងនៅក្នុងដំណឹងល្អអំពីកិច្ចការជំពូក15ខ8ដល់ខ9នោះព្រះដ៏ជ្រាបនៅចិត្តមនុស្សទាំងឡាយទ្រង់បានធ្វើបន្ទាល់ពីគេដោយទ្រង់ប្រទានព្រះវិញ្ញាណបរិសុទ្ធដល់គេដូចជាដល់យើងរាល់គ្នាដែរទ្រង់មិនបានរាប់ពួកយើងនឹងពួកគេខុសពីគ្នាទេគឺបានសម្អាតចិត្តគេដោយសារសេចក្តីជំនឿជឿដែរសាវកពេត្រុសសួរថាតើសាសដតីដែលស្ដាប់ឮដំណឹងល្អបានរាប់ជាសុចរិតដោយសារគេធ្វើតាមក្រឹត្យវិន័យរបស់លោកម៉ូសេឬមិនមែនយ៉ាងដូច្នោះឡើយតើដោយសារគេធ្វើបុណ្យសន្សំកុសលឬមិនមែនទេឬមកគេចូលធ្វើជាចំណុះជើងរបស់ក្រុមជំនុំណាមួយឬរឹតតែមិនមែនទៅទៀតតើដោយជំនឿឬត្រូវហើយមិនមែនគ្រាន់តែដោយជំនឿប៉ុណ្ណោះទេគឺជឿលើព្រះអម្ចាស់យេស៊ូវសុគតនៅលើឈើឆ្កាងត្រូវគេបញ្ចុះក្នុងភ្នោ3ថ្ងៃហើយព្រះអង្គរស់ឡើងវិញនៅពេលដែលសាសដតីជឿលើសេចក្តីអធិប្បាយរបស់លោកស្ដីអំពីតំណែងល្អរបស់ព្រះយេស៊ូវព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គក៏យាងមកសន្ធិដ្ឋនៅលើគេព្រះវិញ្ញាណបរិសុទ្ធយាងមកសន្ធិដ្ឋលើសាសដតីដូចជាសាសយូដាដែរឯបន្ទាត់រួមគឺទាំងសាសដតីទាំងសាសយូដាត្រូវជឿលើព្រះអម្ចាស់យេស៊ូវទើបបានសង្គ្រោះរួចពីអំពើបាបគម្ពីរកិច្ចការជំពូក15ខ10ចុះហេតុអ្វីបានជាលបងព្រះដោយបំពាក់នឹមនៅកពួកសិស្សដូច្នេះដែលទោះទាំងពួកអយកោយើងឬយើងរាល់គ្នាក៏ពុំអាចនឹងទ្រទ្រាំបានផងសាវកពេត្រុសសារភាពថាថ្វីត្បិតសាសយូដាស្គាល់ច្បាប់របស់ព្រះយេហូវ៉ាយូយាណាស់មកហើយសាសនេះមិនបានអនុវត្តតាមក្រឹត្យវិន័យរបស់ព្រះជាម្ចាស់ទេលោកបន្ថែមទៀតថាបើយើងជាសាសយូដាមិនដែលធ្វើតាមក្រឹត្យវិន័យនៃសាសនាយើងត្រឹមត្រូវផងហើយអ្វីបានជាយើងដាក់បន្ទុកនេះទៅលើសាសដតីដែលគេទើបនឹងជឿដល់ព្រះអម្ចាស់យេស៊ូវព្រះអង្គរំដោះសាសដតីឲ្យទទួលរួចពីអំពើបាបមិនមែនដោយសារក្រឹត្យវិន័យទេគឺដោយសារជំនឿឬសេចក្តីសុគតនិងការរស់ឡើងវិញរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទមុនព្រះយេស៊ូវគ្រីស្ទយាងមកប្រសូតនៅលើផែនដីមនុស្សលោកត្រូវនាំតង្វាយទៅថ្វាយដល់ព្រះជាម្ចាស់ដើម្បីដោះស្រាយអំពើបាបរបស់ខ្លួនតើតង្វាយដែលគេយកទៅថ្វាយដល់ព្រះធ្វើឲ្យគេបានសង្គ្រោះឬមួយក៏ជាជំនឿដែលជឿលើតង្វាយតាមសេចក្តីសន្យារបស់ព្រះធ្វើឲ្យគេបានសង្គ្រោះមនុស្សសម័យដើមមានជំនឿលើព្រះបន្ទូលរបស់ព្រះបានជាគេនាំតង្វាយទៅថ្វាយដល់ព្រះជាម្ចាស់តង្វាយមិនមែនធ្វើឲ្យគេរួចពីបាបទេគឺជាជំនឿលើព្រះបន្ទូលសន្យាវិញដែលធ្វើឲ្យលោកទាំងនោះរួចពីបាបឧទាហរណ៍ដូចជាលោកអេបិលជាដើមលោកជឿថាកូនជាមដែលលោកយកទៅថ្វាយតង្វាយនោះគឺជាតង្វាយដែលដោះបាបលោកកូនជាមនោះគឺជាព្រះអម្ចាស់យេស៊ូវដែលព្រះជាម្ចាស់សន្យាដល់លោកយេអេវ៉ានៅក្នុងគម្ពីរលោកកបាត់ជំពូក3ខ15លោកអេបិលជឿលើព្រះបន្ទូលបានជាលោកបានរួចពីបាបគម្ពីរកិច្ចការជំពូក15ខ11យើងជឿថាបានសង្គ្រោះដោយប្រគុណនៃព្រះអម្ចាស់យេស៊ូវដូចជាគេដែរសាវកពេត្រុសបញ្ជាក់រួចហើយថាបើយើងជាសាសយូដាបានទទួលសេចក្តីសង្គ្រោះដោយសារជំនឿជឿលើព្រះអម្ចាស់យេស៊ូវសាសដតីក៏គេមានសិទ្ធធ្វើយ៉ាងដូច្នោះដែរគម្ពីរកិច្ចការជំពូក15ខ
ខ12ឯពួកជំនុំទាំងអស់គ្នាក៏នៅស្ងៀមស្ដាប់បាណាបាសនិងពលដែលគេរាយរឿងប្រាប់ពីទីសម្គាល់និងការអស្ចារ្យទាំងប៉ុន្មានដែលព្រះបានធ្វើក្នុងពួកសាសន៍ដតីដោយសារខ្លួនលោកយ៉ាកុបបានឡើងមកធ្វើការគាំទ្រដល់សំណើរបស់សាវកពេត្រុសក្នុងការប្រជុំមហាសន្និបាតលើកទី1ស្ដីអំពីគុលទ្ធិជំនឿដើម្បីឲ្យបានសង្គ្រោះតើលោកយ៉ាកុបនេះជានរណាបើតាមយើងសង្កេតមើលលោកយ៉ាកុបនេះគឺជាប្អូនរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទគម្ពីរដែលយកមកគាំទ្រគឺមាននៅក្នុងគម្ពីរកិច្ចការជំពូក12ខ17គម្ពីរម៉ាថាយជំពូក10ខ3និងគម្ពីរម៉ាថាយជំពូក13ខ55ឥឡូវសូមយើងសង្កេតមើលការសរុបសេចក្តីតាក់ទងជាមួយនឹងគោលលទ្ធិនៃការសង្គ្រោះដោយជឿលើព្រះអម្ចាស់យេស៊ូវដែលពួកសាវកនិងអ្នកចាស់ទុំក្រុមជំនុំបានសម្រេចសម្រាប់ជាការអនុវត្តនៅក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់ទៅមុខតរៀងទៅសូមកុំភ្លេចថាឥឡូវនេះព្រះជាម្ចាស់កំពុងបើកទំព័រថ្មីនៃប្រវត្តិសាស្ត្ររបស់ក្រុមជំនុំហើយបន្ទាប់ពីថ្ងៃ50ព្រះអង្គបានបើកឱកាសឲ្យសាសន៍ដទៃឮដំណឹងល្អក្រុមជំនុំរបស់ព្រះជាម្ចាស់ចាប់ផ្ដើមតាំងពីថ្ងៃទី50ចាប់តាំងពីថ្ងៃទី50មកទល់ពេលនេះគឺជាគ្រាដែលក្រុមជំនុំរបស់ព្រះអង្គកំពុងតែកកើតយើងជាអ្នកបម្រើព្រះអង្គគ្រប់រូបដែលមាននីតិបង្កើតក្រុមជំនុំកុំឲ្យភ្លេចថាគ្រាសប្តាហ៍ថ្ងៃនេះមិនមែនជាគ្រាបញ្ចប់ក្រុមជំនុំទេគឺជាគ្រាដែលបង្កើតក្រុមជំនុំវិញដូច្នេះបើជាគ្រាបង្កើតក្រុមជំនុំសូមយល់ថាបញ្ហាដែលកើតមានឡើង2000ឆ្នាំកន្លងមកគឺជាបញ្ហាធម្មតាដែលយើងត្រូវឆ្លងកាត់ដូចគ្នាដែរសូមកុំអោយអស់ទឹកចិត្តដោយសារមានបញ្ហាកើតឡើងនៅក្នុងក្រុមជំនុំឲ្យសោះរឿងនេះជារឿងក្នុងយុគការកកើតក្រុមជំនុំទេគម្ពីរកិច្ចការជំពូក15ខ13កាលឈប់អធិប្បាយហើយនោះយ៉ាកុបឆ្លើយឡើងថាអ្នករាល់គ្នាជាបងប្អូនអើយសូមស្ដាប់ខ្ញុំសិនដូច្នេះពេលដែលលោកយ៉ាកុបជាម្នាក់ក្នុងចំណោមសិស្ស12នាក់ស្នើការសម្រេចចិត្តមហាសន្និបាតនាំគ្នាស្ដាប់រួចហើយគិតថានឹងសម្រេចចិត្តយកគោលលទ្ធិនោះមកអនុវត្តនៅក្នុងក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវតរៀងទៅ